លើឲ្យបានជុំរកកបែបបាក់បានវិញដែរខ្ញុំរំពឹងគន្លងប្រែជាខំមកណមនុស្សដែលធ្លាប់នៅក្បែរមិនដែលលើត្រូវបែកគ្នាអូសសៅណៃយើងត្រូវបែកគ្នាហើយមើលខែខ្លួនផងណាគ្រប់ពងងារយើងជួបគ្នាបានត្រឹមរយៈពេលខ្លីអស់ពេលលាបាននៅក្បែរមើលខែគ្នាហើយឲ្យយើងអូននឹងមិនអោយបាត់បង់បងឡើយហូអូនស្រែកដង្ហើមឈឺចាប់ពេញមួយជីវិតចង់ឲ្យបងវិលរកអូនជាថ្មី